បាទថ្ងៃនេះខ្ញុំមានតម្លៃពិសេសសម្រាប់បងប្អូនកុំភ្លេចដាក់លេខរៀងនិងលេខទូរស័ព្ទទីតាំងបងប្អូននៅភ្នំពេញដាក់បាននៅភ្នំពេញបងនៅខេត្តជួយផ្ញើលុយមកលេខ076ការ៉េ9833ដុល្លារហើយពេលឲ្យជួយដាក់នៅក្នុងប្រអប់ចាស់បាទថ្ងៃនេះខ្ញុំមានគ្រប់សេរីតែម្ដងប្រភេទអឺគេហៅ RGG6 Rambo G7 Rambo 64G លក់ជូនត្រឹមតែ160ដុល្លារទេស្អាតតែម្ដងមាន3ពណ៌បាទពណ៌ខ្មៅពណ៌កាឈូកនិងពណ៌ខៀវ iPhone 6 Plus 64G បាទលក់ជូនបងប្អូនតែ135ដុល្លារទេ 64G និងប្រភេទបាទ109 A6 Plus លក់ជូនបងប្អូនត្រឹមតែបាទ115ដុល្លារទេ RAM 32 A6 Plus បាទនិងប្រភេទ iPhone X លេខរៀងទី110លក់ជូនតែ390ដុល្លារទេ Grade A ស្អាតតែម្ដងបងប្អូនយកឆ្នាំងយកកាសស្គីនយកស្រោមយកតានា410ដុល្លារ Grade A iPhone X ប៉ះសនេះនិងប្រភេទបាទ112 A5 2015បាទលក់ជូនតែ45ដុល្លារទេមានខ្មៅមានសមានពណ៌ Gold បាទនិង113 A5 2017លក់ជូនបងប្អូនត្រឹមតែ85ដុល្លារទេមានឆ្នាំងមានកាសមានស្រោមមានស្គីន1សេតនិង114បងប្អូន Q7 RAM 432G លក់ឲ្យបងប្អូនតែ50ដុល្លារទេនិង115 A7 2016មានសមានខ្មៅមានឈូក72ដុល្លារ Grade A តែម្ដងនិង116បងប្អូនមក model នេះគឺប្រភេទគេហៅថា iPhone 7 Plus មក 32G Portable School Grade A សម្រាប់អេក្រង់ Screen មកសនំតែម្ដង210ដុល្លារបើបងប្អូនមានត្រូវការយកឆ្នាំងយកកាសយក skin យកស្រោមយកធានាថែម power bank 230ដុល្លារ7 plus 32G ស្អាតតែម្ដងនិង117 J6 J7 2017តែ75ដុល្លារទេព្រោះដែននេះគឺតែ332 118 A6 2018លក់ជូនតែ85ទេ119បានមានទេគឺ120 A6A5 2016លក់ជូនតែ62ដុល្លារទេបាទ Q6 121លក់តែ38ដុល្លារទេ RAM 32និងបាទ P9 លក់85ដុល្លារលេខរៀងទី122 RAM 432G 123 K10 36ដុល្លារ35 124 LG skin លក់ជូនតែ39ដុល្លារទេកុំជួយផ្លិចជួយ share ឲ្យបាន10-20មកបាទ model នេះគឺ V30 លក់ឲ្យតែ115និងមានឆ្នាំងមានកាមេរ៉ា skin រមមានធានា125 V30 និង V30 Plus បាទនិង126 Nova 3E មានតែទូរស័ព្ទ115ដុល្លារ RAM 32G និងប្រអប់មានឆ្នាំងមានកាសមានធានាលក់ជូនត្រឹមតែ130ដុល្លារទេបាទអញ្ចឹង126 RAM 432 Nova 3E 115ដុល្លារនិង127លក់ជូនតែ48ដុល្លារទេបាទ P9 Live 128 A6 A8 2016តែ85ដុល្លារទេ129 GGX 33ដុល្លារ130បាទ Stylus 2 42ដុល្លារទេ model នេះប្រាក់បិច131បងប្អូនមកមានពណ៌ខ្មៅនិងពណ៌ Rose Gold លក់តែ508ទេនិង600ដុល្លារបាទលក់ជូនពណ៌ Gold បាទ 64G 132លក់ជូនតែ33ដុល្លារទេ133បាទ RG ដែរ35ដុល្លារ134បាទលក់ជូនបងប្អូនតែ35ដុល្លារទេតែនិយាយជូនថាល្អហើយទូស្ដាងស្លីម
136 ណាលក់ជូនបងប្អូនតែ65ដុល្លារទេ RG G សិចបារ៉ែ432 136តែ50ដុល្លារទេ G5 137 P10 Lite លក់ជូនតែ62ដុល្លារទេ RAM 332 338លក់ជូនបងប្អូនតែ35ដុល្លារទេប្រភេទ RG HK នេះ139ប្រភេទ J6 2018លក់ជូនតែ72ដុល្លារទេមានគ្រប់ពណ៌140 55ដុល្លារ on the van 2015 141តែ53ដុល្លារទេ J7 27 142 GX2 35ដុល្លារ143បងប្អូនលក់ជូនបងត្រឹមតែ100ដុល្លារទេបាទ A7 2017ប្រភេទ X420 លក់ជូនតែ70ដុល្លារទេ G Pro 145លក់តែ42ដុល្លារទេ146 48ដុល្លារ X400 X510 X415 147 45ដុល្លារ G ស្រីនេះធូរថ្លៃមែនទេ148 X410 តែ40ដុល្លារទេ149 36ដុល្លារ RG X400 បាទ150 35ដុល្លារ Stylo 1ប្រើបិចល្អមែនទេ151ប្រភេទ G4 លក់តែ40ដុល្លារទេ G4 ស្អាតក្នុងស្បែក152 On the van 2016លក់តែ52ដុល្លារ55 153J3 2016 J5 2015 45ดอลลาร์140 154 60ดอลลาร์บ่า J7 2016 15 J Y62 52ดอลลาร์ Huawei ถมอกัน Neo ตา40ดอลลาร์ใน Note 3 Neo บ่านัง57 33ดอลลาร์ K120 บ่านัง158ตา70ดอลลาร์ទេJ7 2016ថោកមែនទេ159 A8 Star 225ទេ160 Q8 2018តែ85ដុល្លារទេ iPhone 8លក់ជូនត្រឹមតែ250ដុល្លារពណ៌ Gold ស្អាតតែម្ដងមានឆ្នាំមានការមានស្រោមមានគិន260ដុល្លារ GC តែ36ដុល្លារទេបងប្អូនមក GC បាននឹងប្រភេទ163បបេណូវ៉ាស៊ីប្រអប់មានឆ្នាំមានការមានដុលមានគេដនា3ខែ130ដុល្លារនិងប្រភេទបាទ Seven Plus 32G កប់មេតែម្ដងនេះស្អាតមែនទែនគឺ210ដុល្លារមានឆ្នាំមានការមានដុលមានគេមានដនា1ខែថែមហៅបបេ230ដុល្លារទាំងអេក្រង់ទាំង scan ទាំងកញ្ចក់ទាំងរវកទាំងថ្មទាំងកាមេរ៉ាគឺល្អទាំងអស់ដនាជូន1ខែត្រឹមត្រូវបាទនឹង10065គឺលេខរៀងតម្លៃតាមតែ125ដុល្លារទេប្រភេទ RG X620 និងចុងក្រោយ166លក់ជូនតែ36ដុល្លារទេនិង A50S ប្រអប់បាក់របស់ក្រុមហ៊ុនធានាជូន1ឆ្នាំ235ដុល្លារយកធានា250ខ្ញុំមកមែនទេឆ្លៃមកបងប្អូនអរគុណកុំភ្លេចជួយស្ដាប់និងចែករំលែកវីដេអូនេះហើយកុំភ្លេចជួយគាំទ្រផងខ្ញុំមកមែនទេសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ